ខ្ញុំពុទ្ធីរតនាសូមគោរពនឹងជម្រាបសួរឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពថ្ងៃនេះនាងខ្ញុំសំឡឹងយកប្រធានបទពាក់ព័ន្ធតែនឹងសារៈសំខាន់នៃការហែទឹកតើការហែទឹកមានអត្ថប្រយោជន៍អ្វីខ្លះតើយើងត្រៀមខ្លួនបែបណាខ្លះក្នុងការហែទឹកសូមអញ្ជើញទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នា ជំរាបសួរលោកគ្រូចាជាលោកបងក៏សូមថ្លែងអំណរគុណដល់លោកគ្រូក្នុងការចំណាយពេលវេលាដ៏មានតម្លៃចែករំលែកបទពិសោធន៍ក្នុងការអត្ថប្រយោជន៍នៃការហែទឹកផងដែរចាជាអ៊ិនជាដំបងក៏សូមអរគុណដល់លោកគ្រូជំរាបឈ្មោះក៏ដូចជាទូអ្នកទីផងដែរចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលមានវត្តមាននៅក្នុងការទស្សនាប៉ោះទូទួអប្សរាហើយខ្ញុំបាទសារឿនតារាគឹមឆៃជាស្ថាបនិកនិងជាអគ្គនាយកនៅក្នុងសាលាបងរៀនហែទឹកមើម៉ែបាទ ស so ាលាបង្រៀនហេដ្ឋរបស់លោកគ្រូបង្កើតឡើងតាំងពីឆ្នាំណាមកដែរអឺជាការពិតសាលារបស់យើងបង្កើតឆ្នាំ2019ដើមឆ្នាំជាមួយនឹងគ្រូដែលមានប័ណ្ណពិសោធន៍មុនឆ្នាំ2019ហ្នឹងទៀតតាំងពីឆ្នាំ2015ម្លេះបាទប៉ុន្តែឆ្នាំ2019យើងទៅតែបង្កើតទៅជាសាលាមួយដែលប្រកបតដោយស្តង់ដារមួយត្រឹមត្រូវបាទចាមូលហេតុអ្វីដែលលោកគ្រូបង្កើតសាលាបង្រៀនហេដ្ឋហ្នឹងដែរតឡងមកយើង ឃើញយើងឃើញថាប្រទេសកម្ពុជាជាប់លំដាប់ថ្នាក់គួរសមដែរនៅក្នុងការជួបប្រទេសជាមួយនឹងអ្នកស្លាប់ដសាការលងទឹកជាការអង្កេតរបស់យើងយើងគាត់តែទីដំបូងយើងគាត់តែជាអ្នកចេះហាយទឹកទេបន្ទាប់មកយើងក៏ធ្វើការឲ្យក្លឹបមួយហើយយើងបានស្វែងរកនៅជាខោវិស័យមួយថាយើងចង់ចូលរួមឲ្យពេញទំងឹងនៅក្នុងការកាត់បន្ថយមនុស្សលងទឹកស្លាប់នៅក្នុងប្រទេសកម្ពុជាដូច្នេះហើយបានយើងចងក្រងឡើងតាំងពីឆ្នាំ2018 ចូលដល់ដើមឆ្នាំ2019យើងបានបើកសាលានេះកើតឡើងមកបាទចាអពាក់ព័ន្ធទៅនឹងការហែទឹកផងដែរតើការហែទឹកមានសារៈសំខាន់អ្វីខ្លះដែរចាសម្រាប់ការហែទឹកសារៈសំខាន់យើងមានផ្សេងផ្សេងគ្នាផ្សេងផ្សេងគ្នានោះយើងផ្ដោតទៅលើកុមារចាប់ពីអាយុ6 6ខែឡើងលើ6ខែដល់4ឆ្នាំជាពេលវេលាមួយគាត់កំពុងលូតលាស់អញ្ចឹងកាលណាគាត់រៀនហែទឹកគឺជាឱកាសសម្រាប់គាត់នៅក្នុងការអភិវឌ្ឍសមត្ថភាព IQ និង AIQ ការចងចាំការរវេះរវៃរបស់គាត់បាទពី4ឆ្នាំរហូតដល់17ឆ្នាំគឺជាពេលវេលាមួយសម្រាប់ឲ្យគាត់អភិវឌ្ឍខ្លួនឯងជាពិសេសរាងកាយរបស់គាត់រหัสរហូនជាពិសេសចំណាយប៉ັດប្រកតមួយគឺជួយខ្លួនឯងនិងអ្នកតន្ត្រីបាទសម្រាប់17រហូតដល់មនុស្សចាស់70ឆ្នាំអតពរយោជផ្សេងទៀតគឺពួកគាត់ក្នុងវ័យនោះចន្លោះវ័យនោះគាត់ជួបប្រទេសច្រើនជាមួយនឹងជំងឺប្រចាំកាយដោយជាឈឺចង្កេះឈឺឆ្អឹង ប ba, uh, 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 ាទឈ្មោះជគងសលักษณ์ដៃសលักษณ์សេងជើងផ្សេងផ្សេងគាត់ត្រូវបានណែនាំដោយលោកគ្រូប៉ែតផ្ទាល់ដើម្បីជ្រឿនមករៀនហែលទឹកដើម្បីកាត់បន្ថយការឈឺចាំនេះបាទអឺពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃការហែលទឹកបន្ទាប់ពីយើងបានអឺរៀនហែលទឹកតើមានអត្ថប្រយោជន៍អ្វីខ្លះពាក់ព័ន្ធទៅនឹងវិស័យកីឡាផងដែរចា៎អត្ថប្រយោជន៍ចម្បងនោះសម្រាប់វិស័យហែលទឹកគឺបន្ទាប់ពីយើងបានចេះហែលទឹកនៅក្បាច់ស្តង់ដារួចហើយ យើងមានឱកាសនៅក្នុងការផ្សព្វផ្សាយវិស័យហេដ្ឋទឹកទៅក្នុងសកលលោកទៀតបាទនៅក្នុងតំណាងជាប្រទេសកម្ពុជាដោយត្រូវបានរៀបចំដោយជំហានដំបងសាឡាមបំពែកនៅចំណេះដឹងជូនគាត់បន្តទៀតសាកពនផ្នែកកលាទឹកក៏បំពែកនៅចំណាញបង្កើតសម្រាប់គាត់ទៀតអញ្ចឹងគាត់មានឱកាសជឿនៅក្នុងការបង្ហាញមុខមាត់ប្រទេសកម្ពុជាតាមរយៈវិស័យហេដ្ឋទឹកនៅក្នុងឆាកអន្តរជាតិផងដែរបាទចា៎ភិកច្រើនមនុស្សយើងភិកច្រើនគឺគិតពីសុខភាពជាចម្បង ក៏តែងតែដូចជាងើបពីព្រឹកឬក៏ពេលល្ងាចក៏តែងតែហាត់ប្រាណដូចជាកើរថនឹងកីឡាផ្សេងៗផងដែរតើពាក់ព័ន្ធតឹងវិស័យថែទឹកមានអត្ថប្រយោជន៍អ្វីខ្លះនៅពេលដែលគាត់ចាប់ផ្ដើមរៀនថែទឹកផងដែរអឹមអត្ថប្រយោជន៍សម្រាប់សុខភាពផ្ទាល់ចាប់ផ្ដើមអំពីសួតទៅមុនព្រោះគាត់បានកំពុងតែវឹកហាត់សួតគាត់ឲ្យកាន់តែបប្រសើរបាទដូចអ្នកដែលតើបតឆ្លងកូវីដថ្មីថ្មីឲ្យគាត់ជាសះស្បើយសិនគាត់មករៀនថែទឹក ការបិវត្តសូត្ររបស់គាត់ការជាបាសូត្ររបស់គាត់ជួសជុលសូត្ររបស់គាត់មានភាពបសាឡើងចំណុចទី1ចំណុចទី2សម្រាប់កីឡាផ្សេងយើងទទួលស្គាល់ថាវាមានអត្ថប្រយោជន៍ដូចនេះក៏ប៉ុន្តែខ្ញុំសូមលើកឧទាហរណ៍មួយដូចជារថយន្តដូចជាធាក់កង់អានឹងសិតតែប្រឈមនឹងការឈឺស្លាកជើងហេះបាទស្លាកជើងឯងចកេះអោនចិនសម្រាប់ការរត់បណាំងឲ្យផ្សេងផ្សេងប្រកបជាប្រឈមជាមួយនឹងក្បាលជង្គង់ហេះបាទប៉ុន្តែសម្រាប់ការហែទឹកវិញ យើងបានប្រើសាច់ដុំទូទាំងរាងកាយយើងតែម្ដងហើយក្នុងការប្រើប្រាស់សាច់ដុំនោះទៀតយើងអត់មានគ្រោះថ្នាក់អត់មានគ្រោះថ្នាក់លុះត្រាតែយើងចេះហែកទឹកច្បាស់ល្អអញ្ចឹងពេលដែលយើងមានការចេះហែកទឹកច្បាស់ល្អហើយយើងហែកទឹកនៅក្នុងអាងទឹកដោយនៅខាងក្រួយនេះទៅមកវិញទៅមកវិញ1ម៉ោង2ម៉ោងវាស្មើនឹងយើងដុតកាឡូរីហាត់ប្រានយកសុខភាពល្អប៉ុន្តែអត់មានគ្រោះថ្នាក់ទៀតឯង បដ ch <whats Napoleon>, so right -no ្ឋកង់អានឹងអាចប្រឈមជាមួយនឹងចរាចរណ៍បើសិនយានរថបើសិនជាលោតយើងអាចជួបប្រទេសជាមួយនឹងការឈឺស្លាកដៃស្លាកជើងផ្សេងផ្សេងបាទអានឹងជាបញ្ហាប្រឈមទីទីបាទក្នុងការបង្រៀនរបស់សាលាលោកគ្រូផ្ទាល់តែម្ដងយើងបង្រៀនកັບពីថ្ងៃនេះដល់ថ្ងៃណាហើយពីម៉ោងប្រហែលដល់ម៉ោងប្រហែលដែរសាលាបង្រៀនហែទឹកមើមម៉ែតយើងមានអឺវែកមាន3កម្រិតដូចនេះយើងបានចាត់ចែងឲ្យបើកជារៀងរាល់ថ្ងៃតែម្ដងបិទតែថ្ងៃអង្គារមកថ្ងៃទេបាទ ដោយពេលវេលាដែលយើងចាប់តាមបើកពីម៉ោង8ព្រឹកដល់ម៉ោង8យប់បាទហើយបច្ចុប្បន្ននេះយើងមានរហូតដល់5សាខានៅរាជធានីភ្នំពេញចាអឺលោកគ្រូដែលបង្រៀនហ ਾਇ តឹកតើគាត់មានបទពិសោធន៍ក្នុងការហ ਾਇ តឹកដែរទេបាទជាទូទៅគ្រូដែលបង្រៀននៅក្នុងសាលាបង្រៀនហ ਾਇ តឹកមើលមេតសតតែជានិស្សិតអញ្ចឹងនិស្សិត យើងផ្ដល់ឱកាសឲ្យគាត់មានការងាយធ្វើរកប្រាក់ចំណូលខ្លួនឯងប៉ុន្តែគាត់ត្រូវតែចេះហាយទឹកជំហានដំបូងយើងឲ្យគាត់មករៀនហាយទឹកអំពីគ្រូដែលមានបច្ចេកទេសរបស់សាលាបន្ទាប់ពីគាត់ចេះហាយទឹករបៀបស្តង់ដាហើយគាត់ចូលជំហានបន្ទាប់គឺគាត់រៀនអំពីវិធីសាស្ត្របង្រៀនហាយទឹកជាមួយនឹងគ្រូដែលមានអាជ្ញាប័ណ្ណពីប្រទេសសាលីផ្ទាល់បន្ទាប់ពីគាត់ចេះបង្រៀនហាយទឹកហើយគាត់មានឱកាសទៅរៀនជាមួយនឹងវគ្គកម្រិតមូលដ្ឋានរបស់សហព័ន្ធផ្នែកគលាហាយទឹកមួយកម្រិតទៀតដើម្បីឲ្យជំនាញគាត់កាន់តែប្រ ដ no ូចណ claro kind of ែនត like. ែគាត់ចេញមកពង្រៀនពួកគាត់ពោពេញទៅដោយសមត្ថភាពពោពេញទៅដោយការយកចិត្តទុកដាក់ជាមួយនឹងសុខភាពផ្លូវទឹកនឹងតែម្ដងបាទអ្នកដែលគាត់ចង់មករៀនហែលទឹកនៅសាលាមើមែតតើគាត់អាចរៀនចាប់ពីអាយុប៉ុន្មានឡើងទៅដែរសាលាមើមែតយើងទទួលចាប់ពីអាយុ6ខែរហូតដល់មនុស្សចាស់70ឆ្នាំបាទគាត់អាចអញ្ជើញមកយើងសង្ឃតែគ្រប់វ័យទៅហើយបាទលើកលែងដែរទីរួចដែលទៅតង្កើតរហូតដល់6ខែ ហើយនឹងឲ្យគាត់រឹងដៃរឹងជើងបន្តិចជាពិសេសកគាត់រឹងគាត់អាចចាប់ដាំរៀនហែលទឹកបានបាទចាជាធម្មតាបើសិនជាមនុស្សធម្មយើងយើងងាយស្រួលស្ដាប់ក្នុងការបង្រៀនប៉ុន្តែពាក់ព័ន្ធតានឹងក្មេងๆតើអវ័យដែរជាផលល្បាក់ពួកណាយចាសម្រាប់ក្មេងយើងមានវិធីសាស្ត្រនៅក្នុងការញ៉េជាមួយគាត់បែបផ្សេង ចតុទៅតេក្មេងច្លោះ6ខែរហូតដល់2ឆ្នាំគាត់មិនទាន់ចេះនិយាយហើយបានច្បាស់លាស់នៅឡើយទេយ៉ាងច្រើន2ឆ្នាំជាងចេះមួយម៉ាត់មួយម៉ាត់អញ្ចឹងវិធីសាស្ត្រដែលយើងពង្រៀនពួកគាត់គឺតាមកាយវិការតាមការដឹកនាំជាមួយនឹងឪពុកម្ដាយរបស់គាត់ព្រោះកម្មវិធីរបស់កូនងានេះតម្រូវឲ្យឪពុកម្ដាយរបស់គាត់ចោះទៅក្នុងអាងទឹកដែរអញ្ចឹងឪពុកម្ដាយរបស់គាត់គឺជាមនុស្សដែលสนិតជាមួយគាត់បំផុតកាលណាគាត់ធ្វើសកម្មភាពណាមួយក្នុងវ័យដែលគាត់កំពុងរៀនសូត្រនេះ គាត់ចាប់បានភ្លាមភ្លាមពីអាណាជាបាលប្រកាសថាគាត់ឯងរុញដៃចោះក្រុមគាត់ធ្វើតាមគាត់ឯងចមុជទឹកគាត់ធ្វើតាមប៉ុន្តែត្រូវតែមានការ guideline អំពីគ្រូដែលមានបច្ចេកទេសក្នុងការបង្រៀនកុមារឬក៏ទីរួចនឹងដែរបាទដោយលោកគ្រូបានជម្រាបពាក់ព័ន្ធតែនឹងផលលម្អផ្សេងៗក្នុងការបង្រៀនកូនក្មេងប៉ុន្តែចង់ឲ្យលោកគ្រូជម្រាបពាក់ព័ន្ធតែនឹងអ្នកដែរគាត់ចាំរៀនប៉ុន្តែកាយសម្បត្តិរបស់គាត់មិនរឹងមាំឬក៏ដូចជាគាត់ដូចជាកស្ដាក់មិនសូវបានតើលោកគ្រូមានវិធីសាស្ត្រអ្វីដែរចា៎ អឹមសម្រាប់វិធីសាស្ត្របច្ចេកទេសរបស់សាលាបង្រៀនហេតុទឹកមើមេតມັນត្រឹមតែបង្រៀនកុមារតិរក់មនុស្សចាស់ដែលមានស្មារតីប្រកបដីនោះទេយើងទទួលបង្រៀនតាំងពីកុមារអូទីសឹមកុមារពិការភាពកុមារកោថ្លង់បាទអញ្ចឹងនៅក្នុងបច្ចេកទេសមួយមួយយើងបំពែកបំពន់ទៅតាមជំនាញផ្សេងផ្សេងគ្នាខ្ញុំសូមលើកឧទាហរណ៍មួយតកតងជាមួយនឹងសន្នួរថា ចុះបើសិនជាគាត់គោឆ្លងតើយើងបង្រៀនគាត់របៀបមិនកុមាគោឆ្លងមែនតើងាយស្រួលបង្រៀនសឹងតែងាយស្រួលបង្រៀនជាងកុមាធម្មតាផងព្រោះកុមាគោឆ្លងគឺគាត់ផ្ដោតជាមួយនឹងការបង្ហាញរបស់គ្រូបាទគាត់មិនអាចស្ដាប់ឬគាត់មិនអាចនិយាយគ្នាបានទេគាត់មានតែចាក់ខុកវិញ្ញាណមួយសម្រាប់មើលមកកានគ្រូបង្ហាញរបស់គាត់ជាមួយនឹងឆានតែកចង់រៀនចេះហែទឹករបស់គាត់ចឹងរៀនលឿនមែនតើបាទ សម្ពាធកុមារកោតខ្លាំងយមានបច្ចេកទេសក្នុងការទំនាក់ទំនងគាត់តាមរយៈរៀនសੌតអំពីភាសាកាយវិការអំពីគ្រូជំនាញរបស់គាត់ទី1អញ្ចឹងមុននឹងឈានដល់ការពង្រៀនឲ្យគាត់ចេះហ่าទឹកយើងរៀនអំពីវិធីសាស្ត្រឬក៏ភាសាកាយវិការពីគ្រូជំនាញរបស់គាត់សិនបាទអញ្ចឹងចូលទៅដល់កុមារអូទីសឹមបាទជាទូទៅកុមារដែលគាត់កើតឡើងជាមួយនឹង បច្ចុប្បន្ននេះយើងមានការប្រឈមច្រើនដូចជាកុមារមានอาการออติซึม autistic ADHD កុមារមានอาการ CP បាទដើរមកទុនបាទអញ្ចឹងការរករបស់គាត់យើងចាត់ទុកថានៅក្នុងកម្រិត CP CP នេះគឺគាត់ដើរទុនគាត់មិនអាចបញ្ជាសារពាងកាយរបស់គាត់បានហើយយើងមានបច្ចេកទេសនៅក្នុងការបង្រៀនគាត់ប្រកបដោយសវត្តភាពស្របទៅតាមចំណេះដឹងដែលយើងបានបញ្ចូលអំពី សាលាអប់រំពិសេសនៃការលូតលាស់អញ្ចឹងយើងមានគ្រូចំនួនពីខាងសាលាអប់រំពិសេសនៃការលូតលាស់ដើម្បីគាត់សហការគ្នាជាមួយយើងនៅក្នុងការចែករំលែកចំណេះដឹងមកកាន់យើងយើងបញ្ចូលទៅក្នុងវិស័យហែលទឹកនេះហើយបងរៀនពួកគាត់ដោយមានទំនុកចិត្តមែនទែនបាទអញ្ចឹងពួកគាត់ក៏ឡងមកសម្រាប់កុមារដែលមានอาการออทิซึม CP ផ្សេងផ្សេងតែគាត់ធ្លាប់ឆ្លងកាត់ជាមួយការរៀននៅសាលាបងរៀនហែលទឹកមើលមែនស្ទើរតែ80ទៅ90%ដែលគាត់ចេះហែលទឹកចំណាយ10ទៅ20%ទៀត គាត់ទទួលបានការអ៊ីមប្រូវរាងកាយរបស់គាត់ដើរមកទុនហ៊ានចកដើរទៅវិញរឹងមាំធម្មតាបាទពាក់ព័ន្ធទៅនឹងការហែទឹកតើមនុស្សគ្រប់រួមគัวតែត្រូវចេះហែទឹកដែរឬទេហើយឪពុកម្ដាយគួរតែជំរុញកូនរបស់ខ្លួនឲ្យចេះហែទឹកដែរឬទេដែរជាការប៉ັດសម្រាប់ការរៀនហែទឹកនេះប្រកាសណាស់គាត់ត្រូវតែចេះគាត់ត្រូវតែរៀនព្រមមូលហែថា រដ្ឋថ្ងៃគាត់រស់នៅក្នុងសង្គមនៅក្នុងពិភពលោករដ្ឋថ្ងៃគាត់មិនដឹងពីសកម្មភាពទៅថ្ងៃខាងមុខរបស់គាត់អញ្ចឹងឧទាហរណ៍ថាខែក្រោយនេះអាណាព្យាបាលរបស់គាត់មានចិត្តចង់នាំគាត់ទៅលេងសមុទ្រប៉ុន្តែទាំងកូនគាត់មិនចេះហ่าទឹកតែគាត់នៅទឹកត្រឹមតែជង្គង់គាត់គាត់អាចលងដែរអានឹងជាការការពារមួយមុនពេលដែលយើងទៅលេងសមុទ្រគួរណាស់តែឲ្យគាត់គាត់ចេះហ่าទឹក ការហែលទឹកនេះមិនមែនជាមេរៀនធម្មតាឲ្យយើងចេះគ្រាន់តែចេះហែលដើម្បីសុខភាពទេជាមេរៀនជីវិតមួយឲ្យយើងចេះការពារខ្លួនឯងពីការលងទឹកដូចគ្នាចាក្នុងការហែលទឹកយើងមានច្រើនក្បាច់ហែលទឹកទេឬក៏មានជាប្រភេទតែមួយដូចគ្នាអឺសម្រាប់ក្បាច់ហែលទឹកយើងមានច្រើនខ្ញុំសូមបកស្រាយអំពីក្បាច់នីមួយៗទី1ការរៀនដំបូងរបស់យើងគឺយើងបង្រៀនពួកគាត់ឲ្យចេះវិធីសាស្ត្រជួយរំដោះខ្លួនពីការលងទឹក ចំណុចទី2យើងបង្រៀនគាត់នៅក្បាច់ហែសរិយចំណុចទី3យើងបង្រៀនគាត់ក្បាច់ហែកង្កែបចំណុចទី4ជាក្បាច់ចុងក្រោយការហែរបៀបមេអំបៅអញ្ចឹងនៅក្នុងក្បាច់មានក្បាច់ហែសរិយក្បាច់ហែអង្កែបក្បាច់ហែរបៀបមេអំបៅនេះគឺជាក្បាច់ដែលយើងយកទៅប្រគួតជាទូទៅក្នុងផ្នែកជាតិនិងផ្នែកអន្តរជាតិអញ្ចឹងពួកគាត់ចង់ហែលែងកំសាន្តក៏បានគាត់ចង់រៀនក្នុងលក្ខណៈគាត់យកទៅប្រគួតតํานាងផ្នែកជាតិក៏បានដែរដោយមានការគ្រប់ត្រលពីខានសប្ប័នផ្នែកកម្លាំងហែទឹកដូចគ្នាបាទ ចាអឺកន្លងមកតើមានកូនសិស្សដែលគាត់មករៀនហ่าទឹកនៅសាលាមើមែតហើយគាត់ដាក់ពាកប្រឡងហ่าទឹកដែរទេចាជាទូទៅកម្រិតកូនសិស្សដែលចោះឈ្មោះរៀនជាមួយសាលាមង្គលហ่าទឹកមើមែតគោលដៅរបស់គាត់គាត់ចង់តែជួយខ្លួនឯងពីការលងទឹកនិងជាបាជំនួយប្រចាំកាយរបស់គាត់ហើយមានកូនសិស្សមកចំនួនគាត់បានយកសកម្មភាពហ่าទឹកនេះទៅប្រគួតនៅក្នុងសាលារបស់គាត់មានអ្នកជាប់លេខ3លេខ2លេខ1នឹងជាបាត់ពិសោតកន្លងមកប៉ុន្តែ កូនសិស្សរបស់យើងមិនមានណានាដែលបានចូលរួមប្រកួតនៅក្នុងគណៈជាតិថ្នាក់អន្តរជាតិតាមរយៈសហព័ន្ធស្មៃកលាហែទឹកនោះទេព្រោះគាត់ដើរពួកគាត់ជាតូទៅគឺគាត់អញ្ជើញមកសម្រាប់តែរៀនឲ្យចេះហែទឹកជួយខ្លួនឯងពីការលងទឹកតែប៉ុណ្ណឹងហើយបាទចាអ្នកដែលគាត់ចង់មករៀនហែទឹកតើគាត់ត្រៀមលក្ខណៈបែបណាខ្លះពេលខ្លះគាត់ចង់ហែទឹកប៉ុន្តែគាត់ខ្លាចតែបាច់លងទឹកអីអ៊ីចឹងចាការត្រៀមលក្ខណៈរបស់គាត់រឿងទី1ត្រៀមតែកអាវមកបាទហើយបាទ រឿងទី2ពេលដែលគាត់អញ្ជើញមកសាលានេះគាត់ត្រូវតែត្រៀមចំណុចទី2សំខាន់នោះគឺពេលវេលាពេលវេលាច្បាស់លាស់ការចំណាយពេលវេលាការចំណាយធនធានលួយកាក់របស់គាត់ក្នុងការមកបងសាលារៀននេះគាត់ត្រូវតែមានពេលវេលាក្នុងគ្រប់គ្រាន់នៅក្នុងការរៀនកាលណាគាត់រៀនទៅតាមវគ្គដែលយើងបានរៀបចំឲ្យប្រកាសណាស់គាត់នឹងចេះហៅទឹក ប្រកាសណាគាត់អាចយកចំណាយហ្នឹងទៅជួយខ្លួនឯងជួយអ្នកតន្ត្រីបានដូចគ្នាបាទចារយៈពេលនៃការរៀនហែទឹកតើមានរយៈពេលប្រមាណណាគាត់អាចចេះរៀនហែទឹកជួយខ្លួនឯងបានហើយរយៈពេលប្រមាណណាគាត់រៀនហើយគាត់អាចទៅចូលរួមប្រកួតប្រជែងហែទឹកនៅថ្នាក់ជាតិផងដែរចាជាទូទៅនៅក្នុងការរៀនហែទឹកប្រសិនបើកូនសិស្សមិនខ្លាចទឹកទេបើខ្លាចទឹកយើងមានច្រើនកម្រិតមានការខ្លាចទឹកមជ្ឈុំការខ្លាចទឹកថ្នាក់កម្រិតកណ្ដាលការខ្លាចទឹកខាង មានបងប្អូនកូនសិស្សមកចំនួនវ័យ20 30ឆ្នាំហើយប៉ុន្តែពីអតីតកាលមកគាត់ធ្លាប់លងទឹកអញ្ចឹងដល់ពេលដែលគាត់ចម្រៀនតែគាត់គ្រាន់តែមកប៉ះទឹកអាងនេះមានកូនសិស្សយើងមកចំនួនគាត់ស្រោចទឹកផ្នែកមកមានហ្នឹងដោយការភ័យខ្លាចអញ្ចឹងបើកម្រិតការភ័យខ្លាចរហូតដល់គាត់ភ័យខ្លាចទាំងទឹកអាងទាំងការប៉ះទឹកផ្សេងៗអាហ្នឹងគាត់ត្រូវការរយៈពេលយូរចន្លោះពី20ទៅ30ថ្ងៃនៃការរៀនជាមួយយើងដើម្បីទី1 ឲ្យចិត្តគាត់ស្ងប់សិនទី2ឲ្យគាត់ស្គាល់ពីបរិយាកាសនៅក្នុងទឹកដែលគាត់កំពុងតែរៀនសិនទី3បានគាត់ចាប់ដើមរៀនបានអញ្ចឹងនៅក្នុងបច្ចេកទេសដែលយើងផ្ដល់ឲ្យគាត់នេះគឺជាបច្ចេកទេសឲ្យគាត់ស້ອមស្្របជាមួយនឹងទឹកជាមុនសិនសម្រាប់អ្នកខ្លាចទឹកបន្ទាប់មកបានគាត់អាចហែទឹកបានប៉ុន្តែអ្នកដែលមិនខ្លាចទឹកពេលខ្លះគាត់ចោះក្នុងអាងទឹកតែ3ថ្ងៃជាមួយគ្រូបច្ចេកទេសរបស់យើងគាត់ជិះហែទឹកផងក៏មានដែរបាទ10ថ្ងៃគាត់ជិះហែក្បាច់ក៏មានដែរ នឹងជាការបត់បែនជាការវិវត្តសមត្ថភាពរៀងរៀងខ្លួននៃសមត្ថភាពរបស់កូនសិស្សពោះរៀននេះអត់មែនដូចរៀនបឋមសិក្សាវិទ្យាល័យណាកូនឯងរៀនដល់ណាខ្ញុំរៀនដល់ណឹងដែរអរទេកូនរៀនដល់ណាខ្ញុំរៀនហោះហ្នឹងក៏មានខ្ញុំរៀនក្រុមហ្នឹងក៏មានដែរពីព្រោះថានេះគឺជាការរៀនកលាបាទមិនមែនជាការរៀនចំណេះដឹងទូទៅទេបាទ ពពកតើនឹងការរៀនហេដ្ឋទឹកក្រៅពីលោកគ្រូបង្រៀនសិស្សហេដ្ឋទឹកនៅសាលាមើម៉ែតើលោកគ្រូមានបង្រៀននៅកម្មវិធីខាងក្រៅដូចជាសុខបរសុធអីផ្សេងផ្សេងដែរចា៎ជាតູ້ទៅប្រភពចំណូលរបស់សាលាបង្រៀនហេដ្ឋទឹកមើម៉ែតយើងមានតែមួយគត់គឺការបង្រៀនសិស្សឲ្យចេះហេដ្ឋទឹកហើយប្រភពចំណូលតែមួយគត់របស់យើងនោះយើងបានទាញយកប្រាក់ចំណេញប្រមាណជា30ទៅ60%នៃប្រាក់ចំណេញរៀងរាល់ឆ្នាំ សម្ពាធប្រារព្ធនៅកម្មវិធីសបរសធម៌ជូនដល់កុមារជូនដល់មនុស្សដែលมันមានលទ្ធភាពក្នុងការហ៊ានហេតុទឹកអញ្ចឹងនៅក្នុងការផ្ដាល់ឲ្យគាត់នោះជាទូទៅកន្លងមកយើងបានប្រព្រឹត្តរួចហើយក្នុងឆ្នាំ2019ឆ្នាំដែលមុនផ្ទុះកូវីដយើងបានរៀបចំកម្មវិធីសបរសធម៌មួយបង្រៀនជូនដល់កុមារកោថ្លង់ចំនួន250នាក់នៅខេត្តសៀមរាប90%នៃពួកគាត់បានចេះហេតុទឹក10%ទៀតយល់ដឹងអំពីសុខភាពផ្លូវទឹកបាទ អានេះគឺជាសកម្មភាពសបរសធម៌របស់យើងកន្លងមកដែលយើងបានប្រព្រឹត្តទៅជាមួយនឹងការគាំទ្រពីสะพานខ្មែរកាលាហើយទឹកដូចគ្នាអញ្ចឹងក្នុងឆ្នាំ2023នេះយើងមានកម្រោងសបរសធម៌រហូតដល់3ដែលមានការគាំទ្រពីខាងสะพานខ្មែរកាលាហើយទឹកដូចគ្នានៅក្នុងការរៀបចំផ្សព្វផ្សាយទី1យើងផ្សព្វផ្សាយអំពីសวัสดิភាពផ្លូវទឹកជូនទៅដល់ថ្នាក់វិទ្យាល័យអនុវិទ្យាល័យចាប់ផ្ដើមពីទីក្រុងភ្នំពេញមុនគេ បន្តមកយើងនឹងទៅសាលាវិទ្យាល័យអនុវិទ្យាល័យទៅតាមខេត្តផ្សេងៗដែលជាប់តំបន់បឹងទលេសាបមានសៀមរាបកំពង់ធំកំពង់ឆ្នាំងបាត់ដំបងអញ្ចឹងកម្មវិធីសបរសធរនេះទី1យើងដើរស្បផ្សាយតាមអនុវិទ្យាល័យវិទ្យាល័យចំណុចទី2យើងផ្ដល់ឱកាសជូនទៅដល់អ្នកដែលគ្មានអ្នកដែលគ្មានឱកាសនៅក្នុងការរៀនណាទឹកសង្ឃតែគ្មានឱកាសអញ្ចឹងយើងសម្លឹងមើលថាតើកុមារនៅតំបន់ណាអញ្ចឹងឧទាហរណ៍ថាកុមារដែលនៅលើផ្ទះទឹក ពបបច្ចុប្បន្នយើងនៅតែកំពុងសិក្សាណឡើយទេទីមួយសិក្សាថាតើកុមារណាដែលប្រឈមជាងគេយើងសិលេចគាត់ឲ្យមករៀនកុមារដែលមិនទាន់ប្រឈមខ្លាំងខ្លានោះយើងទុកគាត់នៅវគ្គទី2វគ្គទី3ចាំវគ្គទី1ទី2ទី3នេះយើងរើសចាប់ទីក្រុងភ្នំពេញនិងតាមខេត្តតំបន់នានាដែលជាប់តំបន់សមុទ្រនិងបឹងប្រលេសាប់ជាផែនការរបស់យើងសហការជាមួយសហព័ន្ធផ្នែកកម្លាំងហែទឹកដូចគ្នាក្នុងការគ្រប់គ្រងក្នុងវិស័យហ្នឹងបាទចា៎ហើយអ្នកដែលចង់មករៀនហែទឹកតើអាចតំណែងតំណងតាមណាដែរបាទ សម្រាប់អ្នកដែលរៀនហែលទឹកចង់រៀនហែលទឹកតំណៈតម្ដងងាយស្រួលមែនតើសម្រាប់នេះ Facebook Page បាទអាចតាក់ទងមកតាម Facebook Page បានមើលមិត Swimming School ឬក៏លេខទូរស័ព្ទ078 206 43ដង096ការេ4858ចា៎លោកគ្រូមានអ្វីចង់បន្ថែមនៅក្នុងកិច្ចសកម្មភាពនេះផងដែរជាចង្វាក់ក្រោយខ្ញុំចង់លឹកទឹកចិត្តជូនដល់អាណាព្យាបាលអាណាព្យាបាលដែលមានកូនតូចអាណាព្យាបាលដែលមានអាណាព្យាបាលរបស់កូនដែរ ដែលមានជំងឺប្រចាំកាយដូចជាបัญហាចង្កេះឆ្គងសន្លាក់ដៃសន្លាក់ជើងដែលទាមទារការព្យាបាលក្នុងការរៀនហែទឹកអ្នកខ្លះអាយុ60ឆ្នាំក៏អត់តន់ចេះហែទឹកប៉ុន្តែនៅមានភាពអៀនច្រើនប៉ុន្តែសាលាយើងលើកទឹកចិត្តឲ្យពួកគាត់អញ្ជើញមករៀនធម្មតាមកព្រោះដើម្បីសុខភាពរបស់គាត់កូម៉ាតូចតូចដែលកំពុងតែឈានទៅដល់ចាក់ខុសវិស័យមួយវែងឆ្ងាយទៅថ្ងៃអនាគតក៏គាត់ត្រូវចេះហែទឹកដែរព្រោះការងារបច្ចុប្បន្នការងារជាច្រើនតម្រូវឲ្យចេះហែទឹក សម្បីតែចុះឈ្មោះចូលរៀនសាលាបារាំងរបស់យើងនៅទីក្រុងភ្នំពេញនេះក៏ត្រូវតែជះហាតទឹកដែរសំបីតែមុននឹងឡើងទៅធ្វើ pilot ហ្នឹងក៏ប្រៃជះហាតទឹកមុននឹងឡើងធ្វើ cabin crew ក៏ត្រូវជះហាតទឹកដែរអញ្ចឹងវិស័យហាតទឹកនេះគឺយើងត្រូវតែផ្សព្វផ្សាយបានទូលំទូលាយជាពិសេសខ្ញុំនៅតែលើកទឹកចិត្តជូនដល់អាណាព្យាបាលឲ្យគាត់រៀបចំផែនការបញ្ជូនកូនមករៀនដើម្បីទទួលបានចំណេះដឹងចំណេះដឹងទីមួយជំនាញជីវិតទីពីរសំខាន់មែនទែនសម្រាប់ហាតទឹកនេះបាទ ក <Sess> ្កសូមអរគុណដល់លោកគ្រូផងដែរក្នុងការចំណាយពេលវេលាដ៏មានដ៏ម្លាយបកស្រាយពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃការហេតុទឹកហើយតើការហេតុទឹកអឺហេតុដោយរបៀបណាត្រៀមខ្លួនបែបណាខ្លះក៏ហើយក៏សូមអរគុណដល់លោកគ្រូនិងក៏សូមជន់ពលលោកគ្រូសុខភាពល្អនិងដំណើរការអាជីវកម្មកាន់តែរីកចម្រើនថែមដែរចា៎លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពកិច្ចសម្ភារពាក់ព័ន្ធទៅនឹងសារៈសំខាន់នៃការហេតុទឹកបានឈានមកដល់ទីបច្ចុប្បន្ន សូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនាងខ្ញុំវុធិរតនាព្រមទាំងលោកគ្រូគិបឆៃសុមអគុណសូមជំរាបលា